ាំងកម្មដ្ឋានហ្នឹងបាទហ្នឹងចំណុចទី1ចំណុចទី2គឺត្រូវវាបុគ្គលអ្នកដែរដែលមិនមានសទ្ធាហ្នឹងបាទលេខោបកលៈបរិវចនៈចំណុចទី1ចំណុចទី2គឺលេខោប្រែមកថាសៅហ្មងបាទប្រែមកថាបុគ្គលដែលមិនស្អាតអញ្ចឹងគឺសំដៅទៅលើថាអ្នកដែលមិនមានសទ្ធាជាដើមហ្នឹងហើយណាដើម្បីយើងមានសទ្ធាខ្លាំងខ្លាសទ្ធាសម្បូរគឺបើយើងទៅសាបគប់ជាមួយនឹងអ្នកអត់សទ្ធានៅក្នុងព្រះរតនត្រ័យហ្នឹងគឺនិយាយទៅពីរឿងជឿទៅដេះទៅផ្ដាស់ទៅបាទណាជឿតាំងពីរូងភ្នំស័ក្តិសិទ្ធអីចឹងទៅបាទជឿតាំងពីលើការបន់ស្រន់លើការបួងសួងសម្បងសង្រងអីស្អីណានៃពុទ្ធសាសនិកជនខ្មែរយើងមិនថាលោកសង្ឃថាកុហកទេបាទដល់តែមានពាក្យអធិដ្ឋានណាដើម្បីបានសុខបានចម្រើនបានអាយុវណ្ណៈអីហ្នឹងដូចថាប្រើយូរយូរទៅវាទៅជាដកជាប់នៅក្នុងចិត្តថាសេចក្តីប្រាថ្នាឬការជូនពរហ្នឹងគឺថាវានឹងបានសម្រេចដោយសារមាត់គេថានោះឯងបើឧបាសកឧបាសិកាថានឹងបានចម្រើនមែនតាមពាក្យតាមមាត់ដែលលោកសូត្រដែលលោកឲ្យនឹងអញ្ចឹងហើយបានមានអ្នកខ្លះប្រគេនចង្ហាន់បិណ្ឌបាតអីទៅបើសិនណាជាលោកមិនសូត្រដូចនឹកគិតថាដូចអត់ទាន់បានបុណ្យដែរចេះបាទអញ្ចឹងទៅដូចនៅរ៉ែរនៅរងចាំមើលអញ្ចឹងជាទម្លាប់លោកតៃស្វាតជាយហើយសរសើរអំពីរឿងទៀនហ្នឹងហើយផលនៃទៀនហ្នឹងវាទៅណាមកនៃខ្លះអីចឹងលោកតែងពោលរៀបរាប់អញ្ចឹងហើយប៉ុន្តែនៅក្នុងនោះមានបន្ទាប់ពីពោលពាក្យសច្ចៈហើយណាបានលោកអធិដ្ឋាននៅក្នុងចិត្តថាដោយសច្ចៈវាចានេះសូមឲ្យអាយុក៏បានវែងសូមឲ្យពណ៌សម្បុរក៏ស្អាតសូមឲ្យណែសេចក្តីសុខក៏កើតចម្រើនឡើងកម្លាំងពលាំងកាយពលនឹងក៏កើតមានញាណពលបដិភិអ្នកនោះក៏ឲ្យចម្រើនឡើងអញ្ចឹងហើយដល់តែយើងមិនគិតដល់ទៅពុទ្ធវចនៈដែលប្រាប់អំពីមូលនៃដើមទ្រពថាចក្កចេតនានោះវាជាដើមទ្រពដាក់ដាំទៅគឺថានឹងដុសកើតចេតកាលណាឬវាកើតរោស៊ីឆាប់មានឆាប់បានអីចឹងមកទៅហើយដល់តែយើងអត់គិតមកដល់ចំណុចនេះនឹងគិតថាតើកលោកឲ្យមានឲ្យបានគឺបានតាមហ្នឹងហើយអញ្ចឹងទៅវិញអញ្ចឹងទៅបានរហូតដល់ថាពាក្យពោលអីទាំងអស់ហ្នឹងវាទៅជាយន់វាទៅជាមន្តកថាសម្រាប់ខ្មែរយើងមួយចំនួនហ្នឹងយកមកដាក់ជាកេះយកមកដាក់នៅផ្ទះអីដាក់ជាប់កប៉ៅជាប់អីអញ្ចឹងទៅវិញទៅបាទណាមានព្រះពកកព្រះអីអញ្ចឹងទៅហើយដោយសារតែថាមានបល័យបកូរអីផ្លុំបញ្ចូលនៅក្នុងព្រះអញ្ចឹងបាទអញ្ចឹងទៅប្រកែទៅខ្លះធ្វើចោលអីអញ្ចឹងទៅក៏យកអានឹងទៅប្រដាប់ដែរហើយមានឯណាបាទណាមានអីជាសច្ចៈវាចាបាទធ្វើអីអស់អញ្ចឹងវាជាការយល់ខុសបាទដូចនេះហើយត្រូវវាបុគ្គលអ្នកដែលមិនមានសទ្ធាមិនមានសេចក្តីជ្រះថ្លាជឿត្រូវនឹងកិច្ចចេញបាទ
ហើយដល់តែយើងមិនឆ្លៀសនៅក្នុងការសែបគប់ហ្នឹងជាសែបគប់ទៅដោយសុធាហ្នឹងវាចេះតែបាក់ចេះតែស្រុតទៅស្រុតទៅបើដូចមនុស្សអ្នកដែលមិនទាន់លោភអញ្ចឹងពេលដែលមិនទាន់ស្ដាប់អំពីមិនទាន់ចូលទៅសែបគប់មនុស្សដែលមានមហិច្ឆតាធំទៅចូលទៅបានដូចភ្លឺភ្នែកហ្មងតាអើខ្ញុំវាដើមដូចនឹកគិតមិនឃើញដល់គេបបួលគេបង្ហើបបង្ហាញទៅចាប់ដើមលោភៈនឹងឯងក៏ដូចជាដុតរោលបុគ្គលហ្នឹងវាទៅជាអន្តេះអន្តែងសវាសតិញទៅបើណាបើថានឹងទៅធ្វើចោលទៅគេចាប់បានមិនមែនចាប់បានអាមេអីវាចាប់បានអាយើងទៅមិនចូលទៅសែបគប់ចោលថ្មីថ្មីហ្នឹងបានអាហ្នឹងហើយទៅអង្វររាជការទៅថាលោកអើយលោកខ្ញុំទៅម្ដងហ្នឹងទេលើកលែងឲ្យទៅចុះចោលទៅហើយម្ដងពីរដងអីបើណាហ្នឹងគឺត្រូវវាត្រូវសែបគប់បុគ្គលដែលល្អវាមនុស្សបុគ្គលដែលអត់សទ្ធាសេនិទ្ធពកលៈសេវនាតែគប់មនុស្សល្អមនុស្សអ្នកដែលមានប្រសាទសទ្ធាដីជ្រះថ្លាល្អល្អហ្នឹងដូចតែទើបយើងនឹងចម្រើនដោយសទ្ធាដែរចាហើយជាទូទៅគឺមានតែភិក្ខុសាមណេរហ្នឹងហើយហើយបើថាលោកមិនបានចម្រើនសទ្ធាដែរនឹងញាតិញាតិញោមសែគប់ណាស់ដែរតែណាខ្ញុំគុណចាស់ណាតលតែមានអនុសតិនឹងប្រព្រឹត្តទៅជាដរាបដើម្បីសម្បូរទៅដោយកម្លាំងនៃសធានឹងហើយនឹងញាតិញោមចូលមកសែតគប់ណាទៅបាននៅប្រយោជន៍ណាបាននៅសេចក្តីចម្រើនបកណាគ្រប់អង្គដោយថាជាថ្នាលបណ្ដុះសធាអញ្ចឹងចេះគឺថាក្របពូជមកពីណាមកពីណីអីថាមិនទាន់ដុះគឺថាមកតែនឹងដាក់ព្រឹបដុសភ្លាមចាណាហើយទី3បាទទី4តាប្រសាទនិយធម្មបច្ចវេកណៈមានន័យថាពិចារណានៅធัวដែលគួរជាទីសបាយព្រោះធัวខ្លះណាធัวខ្លះប្រសោតខ្លះដូចស្ដាប់ទៅអត់ត្រូវចរិតបាទណាអត់ត្រូវចរិតអត់ត្រូវអធិស្ឋៃណារបស់បុគ្គលដឹងអញ្ចឹងហើយថាឲ្យស្ដាប់នៅក្នុងផ្នែកណាប្រសូតបែបណាដែលស្ដាប់ទៅហើយកើតជ្រះថ្លាកើតរីករាយនោះនឹងទៅតាមចង្វាក់នៃពធនឹងអញ្ចឹងណាតតិធិមុតតាអ្នកមានចិត្តចុះសុបនៅក្នុងមេតិកាទាំងអម្បាលម៉ាហ្នឹងគឺថាដោយការតាំងយោនិសោមនសិការៈឲ្យមុតមមណាមានន័យថាកុំឲ្យភ្លេចបាទតតិធិមុតតាហ្នឹងកុំឲ្យវាឆ្លោកកុំឲ្យវាលង្វែកនៅចំណុចអីទាំងអស់ហ្នឹងដូចយើងធ្វើដំណើរអញ្ចឹងថាប្រយ័ត្ននៅក្នុងផ្លូវដែលយើងធ្វើដំណើរទៅហ្នឹងគឺថាមិនមែនមើលតែខាងមុខតែម្យ៉ាងទេគឺមើលក្រោយទៅផងអញ្ចឹងទេណាណាបានមានច្បាប់ចរាចរណ៍ហ្នឹងត្រូវឲ្យមានកញ្ចក់ម៉ូតូឲ្យមានកញ្ចក់ឡានពីចំហៀងបាទដើម្បីអីដើម្បីមើលក្រោយយើងមិនថាឲ្យទៅខាងមុខអត់មានអីអាហ្នឹងគឺរួចខ្លួនហើយណាហើយខាងមុខហ្នឹងក៏វាមិនប្រកាសថាយើងត្រូវតែបន្ថែមល្បឿនដល់ឥតគិតពីចំហៀងពីខាងហ្នឹងដែរណាគឺត្រូវមើលសពមើលគ្រប់អញ្ចឹងណាយ៉ាងណា
ណាបុគ្គលដែលយើងត្រូវសាបគប់នឹងវាមាននៅគ្រប់ទិសអញ្ចឹងវាមានមនុស្សដែលមិនល្អវាមានមនុស្សដែលល្អអ្នកដែលគួរសាបគប់និងអ្នកដែលមិនគួរសាបគប់មិនគួរចូលទៅអង្គុយចិត្តណាសាបគប់មិនគួរចូលទៅរាប់រកណាមានពេលខ្លះយើងមើលបុគ្គលអ្នកដែលមានពៀនឹងគ្នាចូលទៅជួបគ្នាភ្លាមអំពេចនឹងបានវាយគ្នាភ្លាមអញ្ចឹងណាបាទហើយបុគ្គលអ្នកដែលអត់មានពៀវិរៈនឹងគ្នាគឺថាចូលទៅចិត្តទៅរាប់រងគ្នានឹងគឺថារហូតចាស់ប្រេងចាស់ព្រឹតមិនដែលកើតផលល្មោះអីទេណានឹងអញ្ចឹងណាដូចនេះការសាបគប់ការចូលទៅរាប់រងនឹងគឺជារឿងដែលត្រូវគិតត្រូវប្រយ័ត្នប្រយែងណាអាចស្មើនឹងន័យថាជាការបោះបង់ចោលវាហ្នឹងវាបុគ្គលដែលសៅមកហើយសាបគប់នឹងបុគ្គលអ្នកដែលល្អអ្នកដែលដំបូទៅដល់សភានឹងសិលណាប្រការទី1ហេរិប្រការទីការទី2ហេរិអតបៈដីកាលោកដាក់មេតិកាដែលជាបរិខានឹងធោអង្គត្រូវប្រកបនៅក្នុងហេរិអតបៈនឹងជាមួយគ្នាទេបាទអត់ចែកដល់ឯកពីគ្នាទេព្រោះន័យនេះដូចជាប្រហាក់ប្រហែលគ្នាបាទហេរិអតបៈគាត់ថាមួយគិតរឿងខាងក្រៅមួយគិតរឿងខាងក្នុងបាទគិតរឿងខាងក្នុងគិតយ៉ាងម៉េចគិតថាដោយថាណែមានពាក្យសោតមេគោមេតកាជាតាំងបច្ចវេខិតធ្វាវៈយ៉ាងបច្ចវេខិតធ្វាណាសោរៈភាវៈបច្ចវេខិតធ្វាពហុសុតាំងបច្ចវេខិតធ្វាដោយថាគិតពីជាតិកំណើតជាតិកំណើតកើតមកម្លើកអីចឹងក៏បានមកជាមនុស្សអីចឹងមិនមែនជារឿងងាយមិនមែនជារឿងក្រជារឿងក្រក្រៃហ្នឹងបាក់រំបានអត្តភាពមកជាមនុស្សហ្នឹងហើយជាតិមួយទៅមូលសាសមួយទៅមូលអីគេអីចឹងដែរទៅឬថាមិនគួរបើនឹងទៅប្រព្រឹត្តអីទៅពីទៅពីទៅប្រដេះទៅប្រដាសទេក៏ណាដូចបើយើងធៀបមើលទៅជាតិដតីសាសដតីអីចឹងទៅយើងចេះខ្មាស់ខ្លួនដែរតើបាទចេះខ្មាស់ឧទាហរណ៍ដូចជាបរទេសមកលេងស្រុកយើងអីចឹងតាហើយបើសិនណាជាមានចោលលួចមានចោលឆក់អីចឹងអ្នកលួចអ្នកឆក់ហ្នឹងបើគិតមើលទៅមុខមាត់ស្រុកប្រទេសមិនឆក់ទេបាទអាហ្នឹងដូចថាត្រូវចេះពិចារណាអំពីជាតិខ្លួនណាបាទមិនមែនត្រឹមថាកំណើតខ្លួនឯងតែមួយអាហ្នឹងដូចថាកើតនៅក្នុងស្រុកនឹងតំបន់នឹងខ្មែរយមនុស្សប្រកាន់វប្បធម៌ពុទ្ធសាសនានឹងទុកដាក់ក្នុងចិត្តទៅហើយពុទ្ធសាសនានឹងណែនាំឲ្យវាការលួចការប្លន់នឹងអញ្ចឹងមិនឆក់អីទេបាទឆក់ទេអញ្ចឹងទៅធ្វើឲ្យអ្នកដែលមកស្រុកប្រទេសយើងដូចថាទុកចិត្តកក់ក្ដៅតែមានឮតែឆក់មានឮថាលួចដូចជាកាលណាជន់ជើងចូលទឹកដីនេះដូចជាបរំអញ្ចឹងគេមិនចង់មកវាមិនចង់ចូលស្រុកហ្នឹងទេយ៉ាទីព្រៃណាក៏ដោយបាទព្រៃណាផ្លូវណាដែលថាមានចោលលួចមានចោលឆក់ហ្នឹងក៏ញាតិញោមមិនចង់ធ្វើដំណើរទៅដែរខ្លាចដោយតំបន់ដោយកន្លែងអញ្ចឹងទៅបងនេះក៏ចង់ទាញដល់ទៅថាការពិចារណាដែលមាននៅខាងក្នុងចាណាវ័យចំនួនអាយុដូចថា
ធំដឹងក្តីហើយគួរថានឹងទៅធ្វើអាក្រក់ទៅទុច្ចរិតអីទេអញ្ចឹងឬក៏គិតដល់ថាធ្លាប់បានសិក្សារៀនសូត្ររៀនចេះដឹងច្រើនអញ្ចឹងត្រូវប្រកាន់សីលធម៌ហ្នឹងឲ្យបានច្រើនទៅតាមហ្នឹងមិនធ្វើខុសឲ្យភ្លាត់អីដូចមនុស្សដែលអត់បានរៀនអត់បានអប់រំឬក៏នៅវ័យពីក្មេងខ្ចីនោះទេបាទណាឬក៏គិតដល់ទៅគេហៅថាសោរភាពពេញអត្តភាពជាមនុស្សដែលមានសេចក្តីសម្រេចដោយខ្លួនឯងហ្នឹងដូចថាត្រូវតែបញ្ចេញសមត្ថភាពនឹងមកបង្ហាញឲ្យអ្នកដទៃនឹងបានឃើញថាយើងជាមនុស្សខែងរែងរឹងប៉ឹងមាំមួនមិនទន់មិនជ្រាយតាមការអោសទាញការបបួលអីណានណីទៅធ្វើអំពើអាក្រក់អបាយមុខអីទេបាទប្រកបវិជ្ជាជាក់លាក់អញ្ចឹងចាដូចថាហ៊ានអះអាងខ្លួនឯងថាជាមនុស្សសុចរិតណាបាទក្នុងកណ្ដាលនៃបរិស័ទកណ្ដាលនៃពពួកញាតអីអញ្ចឹងហើយគិតពីខាងក្រៅគិតដល់ថាខ្លាចគេថាខ្លាចខ្លួនឯងអញ្ចឹងដូចថាវាខ្មាស់គេអីអញ្ចឹងបាទណាគិតដល់គេឬក៏គិតដល់ច្បាប់ទម្លាប់ស្រុកប្រទេសតំបន់អីទៅកាលណាធ្វើខុសអីទៅវាទុកជាប់ទោសមានចាប់មានចងអីអញ្ចឹងមានដឹងមានផ្ដាល់គ្នាគ្នាណាគាត់ទៅរឿងអីបើរឿងធ្វើផ្ទះទៅដាក់ដំបូលឬក៏ដាំដើមឈើទៅវាលើចូលដីគេដីអីអញ្ចឹងទៅកើតទៅជាទាស់គ្នាប្តឹងផ្ដាល់ស្រែកជេរបចោលគ្នាអីអញ្ចឹងវាយើងគឺថាមានហេតុមានអតបៈទៅចេះគុណគូចេះគិតវែងឆ្ងាយអញ្ចឹងទៅចាក់មីក្រូចាក់ភ្លេងអីក្នុងផ្ទះយើងផ្ទះអីអញ្ចឹងទៅគិតពីរឿងឥឡូវគេហៅរឿងសិទ្ធិបាទរឿងសេរីភាពណាមានព្រំដែនរៀងខ្លួនអញ្ចឹងឲ្យប៉ះពាល់អីបាទណាអាហ្នឹងគឺគិតដល់តែមជ្ឈដ្ឋានខាងក្រៅមានក្នុងមានក្រៅអញ្ចឹងអញ្ចឹងលោកដាក់រួមគ្នាទេបាទមិនដាក់ឲ្យដល់ឡែកពីគ្នាទេរិះអតបៈព្រមិមភិយព្រះអង្គទ្រង់បរិបូរទៅដោយការពិចារណានៅទោសនៃអកុសលធម៌បាបនឹងយ៉ាងយើងខ្លាចបាបទោះតែរៀនគិតដល់ទៅផលនៃបាបនឹងឲ្យបានច្រើនក៏នឹងដូចជាអីក៏ដូចជាមើលទៅឃើញថាការចុះទឹកនៅក្នុងទឹកស្រះទឹកត្រពាំងវាមានសត្វក្រពើនៅក្នុងនឹងអញ្ចឹងបាទអញ្ចឹងយើងមិនហ៊ានចុះជាដាច់ខាតហើយខ្លាចក្រពើនឹងយ៉ាងណាការពិចារណានៅទោសនៃអកុសលនៃបាបនឹងក៏ដូចគ្នាបាទគឺថាយើងមិនដាក់កាយដាក់វាចាដាក់ចិត្តទៅអែបណែបជាមួយនឹងអកុសលនោះទេវានៅតែមានទោសមានទោសច្រើនណាស់ហើយមួយទៀតពិចារណាអបាយអបាយាទីនវៈបច្ចវេកណៈណាអកុសលាទីនវៈបច្ចវេកណៈអបាយាទីនវៈណាអបាយាទីនវៈញែកចេញមកអបាយៈឯហ្នឹងអាទីនវៈតាអបាយៈអាទីនវៈអញ្ចឹងបាទណាហើយដល់ពេលលុបស្រៈនៅក្នុងអបាយៈហ្នឹងទៅទាញអាខាងចុងមកភ្ជាប់នឹងយៈនេះមក
នឹងតាមវិធីគេហៅស្អី combination ការភ្ជាប់គ្នារវាងសាពីរឬហៅថាសន្ធិបាទពិចារណាទោសនៃអបាយមុខបាទដែលគិតថានឹងធ្វើបាទដូចជាការបរិភោគគ្រឿងសង្វឹងអីចឹងបាទណានឹងចាត់ទុកថាជាប្រធាននៃសេចក្តីវិនាសមួយហ្នឹងអញ្ចឹងឬក៏ឆ្នាំញៀនអីឆ្នាំញៀនបើផឹកបើប្រើប្រាស់ទៅដូចថាវាមានទោសនៅក្នុងខ្លួនយើងខូចសុខភាពផងទៅហើយជាប់ទោសដែលរាជការត្រូវដាក់ទោសនោះផងបើការជួញដូរវិញបើយើងអត់ប្រើប្រាស់ហ្នឹងដូចថាវាអត់ខូចសុខភាពខ្លួនឯងទេវាទៅខូចគេប៉ុន្តែវាជាប់ទោសដែរអញ្ចឹងស្រុកប្រទេសខ្លះមានច្បាប់តឹងរឹងណាក៏ដាក់ទោសនឹងរហូតដល់ថាសម្លាប់ភ្លាមភ្លាមណាដូចមានការតឹងតែងបើអញ្ចឹងយើងដើម្បីញ៉ាំងហេរិអតបៈនេះឲ្យសម្បូរទៅទៅរៀនគិតអំពីរឿងហ្នឹងផងបើគិតឲ្យបានច្រើនព្រោះវាដូចថាជាមុខរបរដែរបាទឬក៏ថាជាទំនាក់ទំនងរវាងមនុស្សហើយនឹងមនុស្សនឹងដែរវាងយើងហើយនឹងគេហ្នឹងគេវាអាចប៉ះពាល់ដល់ទៅរឿងអបាយមុខអីទាំងអស់ហ្នឹងកុសលធម្មូបឋមបណៈភាវៈបច្ចវេកណៈបាទពិចារណានៅធម៌ដែលជាកុសលហ្នឹងដែលមានសមត្ថភាពទ្រទ្រង់មនុស្សអ្នកប្រព្រឹត្តធម៌ធម្មោវេរកតិធម្មចារឹងធម្មោសុចិនោសុខមាវហតិឯសានិសង្សោធម្មេសុចិនេអ្នកទុគតឹងកេចតិធម្មចារីអ្នកដែលប្រព្រឹត្តធម៌អ្នកដែលរសាធម៌កម្មធម៌ហ្នឹងគឺថាមិនដែលធ្លាក់នរកមិនដែលជាប់ទោសមិនដែលជាប់ពៃទេហ្នឹងអញ្ចឹងគឺថាដោយអីដោយផលដោយអានិសង្សនៃការប្រព្រឹត្តធម៌ហ្នឹងទើបមានលទ្ធផលរបៀបបែបនេះអញ្ចឹងគឺយើងញ៉ាំងហើយអតបៈនឹងឲ្យកើតឡើងទៅគឺថាសិលបែបណាក៏ដោយដែលមិនទាន់កើតនឹងគឺថារមែងកើតឡើងកើតហើយរមែងចម្រើនព្រោះស្រ័យនៅធម៌នឹងណាណាពិចារណាឃើញធម៌ត្រទ្រង់មនុស្សអញ្ចឹងទៅយើងអត់បោះបង់ចោលធម៌ទេបើមិនមែនទាល់គំនិតទេថាធ្វើយូរឲ្យដូចមិនឃើញបានផលនៃធម៌អីនឹងផងបាទណាគឺយើងមើលទៅឃើញត្រឹមថាលោភៈមច្ឆរិយៈដែលធ្វើឲ្យយើងលំបាកធ្វើឲ្យយើងស្រេកឃ្លានក្រវាមិនគ្រប់អីចឹងកាលណាឃើញទោសនៃលោភៈឬក៏មច្ឆរិយៈហ្នឹងទៅលះបង់ទៅយើងឃើញថាយើងគ្រប់មែនយើងចេះល្មមយើងចេះក្រាន់មែនឬឃើញទោសនៃទោសៈអីចឹងក៏ដែលមនុស្សខឹងគ្នាទៅមិនមែនខឹងត្រឹមតែដុតផ្ទះដុតស្រែនោះវិញណាសម្រាប់ទាំងមនុស្សម្ចាស់ផ្ទះម្ចាស់ស្រែនោះទៅទៀតអូអញ្ចឹងហើយអ្នកដែលត្រូវសម្រាប់ទៅនោះមិនមែនជាអ្នកដតីណានៃឆ្ងាយទេសាច់សន្តានញាតិព្រៀងលៀនដូចចិត្តនឹងក៏មានអញ្ចឹងលោតដល់ទៅបុគ្គលដែលមានសិលធម៌អាគង់ពុះអីទៅភិក្ខុសាមណេរនោះក៏តែមានបាទណាហើយបើអាចប្រព្រឹត្តទៅជាព្រះអរិយបុគ្គលទៅជាព្រះអរហន្តអីទៅទៀតទៅនោះគឺវាទៅជាណាហើយអនន្តរិយកម្មនោះទៅទៀតបាទអញ្ចឹងគិតដល់ទៅអានិសង្សនៃធម៌បាទណារៀនស្ដាប់ហើយចងចាំទុកនៅអានិសង្សនៃអ្នកប្រព្រឹត្តធម៌ហ្នឹងដូចជាប្រវត្តិរឿងនាយសំពើ700នាក់នោះពុទ្ធចាស់ញាតិញោមធ្លាប់ស្ដាប់
មកដូចអាឡៃតរ៉ូស៊ីថ្ងៃណាក៏ដូចជាថ្ងៃណាសប្តាហ៍ណាខែណាក៏ដូចជាខែណាអញ្ចឹងពេលដែលផ្ទុកអ៊ីវ៉ាន់ហ្នឹងទៅឆ្លងកាត់មហាសាគរហ្នឹងទៅដល់ប្រទេសមួយផ្សេងទៀតទៅទម្រាំតែនឹងដើរលក់ទំនិញហ្នឹងបានដាច់អស់ទៅចំណាយពេលមួយខែឬក៏3ខែអីចឹងទៅបានត្រឡប់មកជួបមុខប្រពន្ធកូនវិញបាទតែមានពេលណាទៅគិតសិលធម៌អាត្រោត្រងផ្នែកខាងគុណធម៌ហ្នឹងទុកដាក់ក្នុងចិត្តហើយដល់ទៅថ្ងៃមួយវាចរាចរតាមផ្លូវទឹកហ្នឹងវាអត់មានអត់មានគេហៅណែគេហៅអី weather forecast នោះបាទអរិញព្យាករណ៍ឧតុនិយមណាអាកាសធាតុហ្នឹងវាដូចអត់មានអត់មានគេប្រាប់ថាថ្ងៃហ្នឹងកុំចុះទូកណាបាទចេះតែចុះទៅជួបនឹងព្យុះណាទៅភ័យទៅស្លន់ទៅស្លោផ្អៀងទៅលិចម្ដងផ្អៀងទៅកើតម្ដងទឹកចូលវូវូអញ្ចឹងទៅបន់អស់ហើយទេវតានៅនាមហាសមុទ្រនឹងជួយមកឲ្យវាលិចទូកមកឲ្យលិចអីខ្ញុំនៅប្រពន្ធផងខ្ញុំនៅកូនផងខ្លះថាខ្ញុំនៅម៉ែខ្ញុំនៅឪអីអញ្ចឹងទៅណាខ្លះប្រាប់ថាអូខ្ញុំគេនៅជាពាក់បំណុលច្រើនណាមិនទាន់បានទៀមិនទាន់បានអីមិនទាន់បានផ្ដាំផ្ញើប្រពន្ធកូនអីអញ្ចឹងឲ្យខ្ញុំស្លាប់បានទេណាដល់គេផ្អើលអស់ទាំងសំពើអញ្ចឹងទៅម្នាក់នោះនៅទឹកមុខស្មើធម្មតាមិនឆោឡោលេឡាអីគេគេសួរមានរឿងអីអាងអីមានគេហៅពូងអីហ៎ការពារមានទេពួកខ្ញុំគិតថាបើខ្ញុំមិនស្លាប់មួយលើកហ្នឹងក៏ពេលក្រោយខ្ញុំស្លាប់ដែរស្លាប់មានតែមួយលើកហ្នឹងកើតម្ដងហ្នឹងណាប៉ុន្តែមហាសាគរដែលនឹងត្រូវលិចចុះទៅហ្នឹងគឺថាគឺធ្វើឲ្យលិចស្លាប់តែមួយលើកហ្នឹងហើយតែសាគរហ្នឹងឯងអាសាគរធំនោះចតុរាបាយមានរੂអីជាដើមហ្នឹងវាធំជាងអាហ្នឹងទៀតប៉ុន្តែខ្ញុំឆ្លងផុតដោយអានោះនោះយ៉ាខ្ញុំទៅពិចារណាទៅឃើញថាវាជារឿងអត់គួរភ័យទេខ្ញុំមានទីពឹងហើយអីអញ្ចឹងទៅក៏អាចប្រាប់បានទេឧបាយហ្នឹងថាមានតែការសុំសិលទេទៀនវាខ្ញុំធ្លាប់ធ្វើសិលក៏ធ្លាប់រសាមកទៅក៏នាំគ្នាសមាទានសិលទៅណាទឹកលិចម្ដងបន្តិចម្ដងបន្តិចទៅក៏លិចស្លាប់ទាំងអស់គ្នាអញ្ចឹងទៅថាដៃជះសិលមិនតិចបាទប៉ុណ្ណឹងនាំឲ្យបានទៅកាន់តាវតឹងពិភពទាំងអស់គ្នាទៅនេះឬថាជាអានិសង្ឃមួយពិសេសក្នុងកុសលធម៌ដែលត្រោតត្រួងមនុស្សវាអត់មានអ្នកដតីណានៃត្រោតត្រួងលើកឲ្យផុតអំពីអនលួងចតុរាបាយនឹងបានណាសិលនឹងគឺថាជាដៃជះដ៏ខ្លាំងក្លាអីទី4ហេរោតបរហិតបុគ្គលៈបរិវជ្ជនៈណាវាមនុស្សដែលអត់មានហេរោតបៈហ្នឹងដោយបុគ្គលដែលសម្បូរទៅដោយសទ្ធាដែរតើលះអ្នកដែលអត់សទ្ធាហ្នឹងហេរោតបៈសម្បណ្ណបុគ្គលៈសេវនៈខ្សែគប់អ្នកដែលមានហេរៈមានអោតបៈមិនបាច់ទៅកេះគេសួរទេថានោះណាឯងមានហេរៈអោតបៈអត់ណាណានឹងគាត់នៅសង្កេតមើលបើសង្កេតមើលអត់មានតែកេះសួរអញ្ចឹងអត់មានណាថាខ្ញុំមនុស្សអាក្រក់អីអត់មានទេណាមានសង្កេតហើយលក្ខណៈនៃការសង្កេតតាមអី
កេតនោះមាន3ចំណុចទេបើមនុស្សល្អហ្នឹងហើយនៅមនុស្សអាក្រក់ហ្នឹងគឺធ្វើអាក្រក់បើនិយាយអាក្រក់ហើយនឹងគិតអាក្រក់ធ្វើល្អនិយាយល្អគិតល្អហ្នឹងមានតែប៉ុណ្ណឹងបើអង្គរថាគិតល្អវានឹងមាននៅក្នុងពោះមនុស្សម្នាក់ម្នាក់នោះមើលលក្ខណៈវាមិនឃើញទេបានត្រឹមតែនិយាយហើយធ្វើឯងកម្មកិយាណាប៉ុន្តែនៅយើងជាទូទៅធ្វើអាក្រក់មានចូលចិត្តធ្វើនឹងទីចំពោះមុខគេឃើញណាច្រើនលាក់លាក់ដែរបាទអញ្ចឹងបានពមៀនភិកមានពនាមថាអរហង្គនោះបាទបាបករណេរហាធាវោនោះมันមានទីស្ងាត់ក្នុងការធ្វើនៅអំពើបាបចាហើយនឹងសង្កេតតាមលក្ខណៈអីអញ្ចឹងទៅបាទហេរោតបៈសម្បណ្ណបុគ្គលសេវនៈណាសេតគប់មនុស្សដែលមានហេរិអតបៈនឹងឬថាមានការខ្មាស់ហើយនឹងក្រែងខ្លាចខ្លាចបាបតតិមុតតាយមនុស្សអ្នកដែលមានយោនិសោមនៈសិករៈដូចថាមមទំសនំសនួននៅក្នុងប្រការដែលបានពោលមកនឹងណាសូមអនុមោទនីបាទគ្រូចំណុចទី6អញ្ចឹងណាបាទមានសទ្ធាជាខាងដើមដើមដំបូងបំផុតសិលហៅសីលាតិចតុកៈណាបាទមានសិលហៅបាតិមោខសង្វរៈសិលហើយណាឥន្ទ្រិយៈសង្វរៈសិលភោជនេមត្តញ្ញតាជាកិរិយានយោគៈមាន4ប៉ុន្តែហៅខ្លីមកដាក់សីលាតិចតុកៈហើយផុតពីនឹងមកបានហៅសត្វធម៌សត្វធម៌7យ៉ាងហើយរាប់សម្មិញហ្នឹងដូចជាសុតៈរាប់ហើយបាទវិរិយៈរាប់ហើយសុតៈក៏អស់ហើយហើយណាមកដល់សតិណាសតិហ្នឹងគឺជាអង្គប្រកបណាមួយដែរដែលអត្ថកថាប្រាប់បរិខារបស់សតិហ្នឹងមានតិចជាងគេបាទចំណោមគោលមេតិកាធម៌ហ្នឹងណាសតិនេះដាក់ត្រឹមតែ4បាទណាញ៉ាំយកមើលឃើញហ្នឹងបាទសតិហ្នឹងទី6ហ่ะណាទី6ទី7គឺបញ្ញាឥឡូវនេះគឺយើងក្នុងកម្រិតទី
6សតិយើងធ្លាប់ស្ដាប់អូហែមកដូចតកតងទៅនឹងអនុស្សតិ6អីអាហ្នឹងក៏ជាឈ្មោះនៃសតិដែលហៅថាសតិសោភណៈចេតសិកណាហើយនៅក្នុងសទ្ធមនេះគឺមានឈ្មោះសតិនឹងនៅក្នុងអង្គធម៌មួយដែរក៏ទី1សតិសម្បជញ្ញៈមានសតិសម្បជញ្ញៈឬថាមានសតិនឹងសម្បជញ្ញៈមាន2អញ្ចឹងបាទសតិផងសម្បជញ្ញៈផងអ្នកញោមមិនធ្លាប់ទន្ទេញពាក្យសម្បជញ្ញៈទន្ទេញឲ្យចាំផងបាទសម្បជញ្ញៈឡើងខ្លះយើងទម្លាប់ថាតតគ្នាទៅថាមិនត្រូវបាទដោយសម្បជញ្ញៈហ្នឹងស្មារតីធ្លាប់ឮមកថាសម្បញ្ញសម្បញ្ញជញ្ញៈញ៉ាញោមណាធ្លាប់ថាសម្បញ្ញជញ្ញៈទេបាទអញ្ចឹងពាក្យដែលត្រឹមត្រូវមិនមែនសម្បញ្ញជញ្ញៈទេគឺសម្បជញ្ញៈជាញ្ញៈសម្បជាញ្ញៈអឺសម្បជាញ្ញៈនឹងពាក្យអីត្រឹមត្រូវមិនមែនសម្បញ្ញទេណាកុំឲ្យថាខុសបាទថាខុសអាហ្នឹងគឺខុសហ៎មានន័យថាដឹងណាដូចគ្នាបាទគ្រាន់តែសម្បជញ្ញៈហើយនឹងសតិប្រព្រឹត្តទៅនៅក្នុងគោលដៅផ្សេងគ្នាសម្បជញ្ញៈដូចពាក្យថាគោចរៈសម្បជញ្ញៈអីចឹងក៏ដឹងទីគោចរហើយដល់ពេលសតិដូចពាក្យថាកាយានុបស្សនាសតិអីចឹងចែកផ្សេងដល់ឡែកពីគ្នាប៉ុន្តែសម្រាប់សតិមួយហ្នឹងគឺលោកដាក់ទាំងសម្បជញ្ញៈមកជាមួយដែរបាទចា៎នឹងទី1ហ្នឹងគោលធម៌សំខាន់ហើយទី2មុថាសតិបកលៈបរិវចនៈប្រែមកថាវានៅបុគ្គលដែលភ្លេចសតិបាទមុតថាសតិប្រែមកថាភ្លេចឬវងវែងក៏បានដែរពាក្យថាមុតថៈហ្នឹងមកវាពាក្យថាមុហៈបាទណាឬមោហៈដែលយើងធ្លាប់និយាយកិលេសលោភៈទោសៈមោហៈនោះបាទមោហៈណាដល់ពេលក្នុងនេះលោកប្រើពាក្យថាមុតថៈមានន័យថាវងវែងឬភ្លេចហើយមានសតិភ្លេចណាភ្លេចសតិណាអញ្ចឹងអ្នកដែលមិនមានសតិហ្នឹងសម្រាប់បុគ្គលអ្នកដែលចម្រើននៅសតិគឺត្រូវវាបាទត្រូវលះបង់បុគ្គលដែលភ្លេចសតិហ្នឹងណាចោលអឺ
តាមពិតទៅយើងដែលមិនទាន់មានសតិបរិបូរគឺភ្លេចនឹងឯងបាទគ្រាន់តែដែលមានកម្រិតច្រើនឬក៏តិចយ៉ាងយើងវាបុគ្គលអ្នកដែលមិនមានសតិមិនមានស្មារតីនឹងព្រោះអីព្រោះថាយើងនឹងឆ្លងការភ្លេចសតិអំពីអ្នកដតីមកយើងនឹងឆ្លងការវង្វេងស្មារតីអំពីពពួកជនដែលមិនមានសតិមិនមានស្មារតីនោះឧបតិតាសតិបុគ្គលសេវនៈណាចំណុចទី3ឧបតិតាមានន័យថាតាំងមមឧបប្រែមកថាមមអញ្ចឹងថេតៈហ្នឹងប្រែមកថាតាំងនៅប្រែមកថាឋិតនៅឋិតនៅមមស្អីឋិតនៅមមសតិក៏ឧបតិតសតិណាហ្នឹងតាមពាក្យរីរាយមកវាពាក្យថាឧបតិតហើយហ្នឹងសតិចេះទេបន្តទៅស្រួលងាយក្នុងការអានទៅលោកតម្រួតសដាក់ជើងសទៅឧបតិតសតិបុគ្គលសេវនាមានការសែកគប់ឬក៏រាប់អានអ្នកដែលមានសតិមមសតិខ្ជាប់ខ្ជួនហើយណាអ្នកមានសតិខ្ជាប់ខ្ជួនគឺផ្ដើមពីញាតិញោមអ្នកស្គាល់សតិដែលមានតម្លៃនិងប្រឹងចម្រើនអប់រំឲ្យច្រើនក្នុងខ្លួនទៅស្រួលងាយនឹងអ្នកដតីគប់រោគស្រួលងាយនឹងអ្នកដតីរាប់អានចា៎ហើយយើងដឹងថាខ្លួនយើងសោយស្ទើរហ្នឹងក៏ត្រូវតែសែកគប់រាប់រោអ្នកដែលមានសតិសម្បូរអញ្ចឹងដែរបាទនឹងតែចំណុចទី3ចំណុចទី4តតធិមុតតាភាវៈនៃជនអ្នកមានសតិសម្បជញ្ញៈហ្នឹងក៏ជាអ្នកដែលមានចិត្តចុះសុបនៅក្នុងសតិហ្នឹងក្នុងស្មារតីគឺថាមានការតាំងអធិដ្ឋានបដិញ្ញាចិត្តមាំថាឲ្យសតិស្មារតីហ្នឹងតាំងនៅល្អតាំងនៅសុខណាមិនឲ្យឃ្លៀងឃ្លាតវិបត្តិទៅតែដូចជាចិត្តហ្នឹងដូចយើងមានសតិប្រព្រឹត្តទៅក្នុងការបរិកម្មអាសាសបសាសៈអញ្ចឹងក៏គឺវាមមនៅក្នុងគណៈនៃការបរិកម្មហ្នឹងហើយបរិក្ខានេះគឺថាមិនមែនមានតែនៅក្នុងគណៈនៃបរិកម្មហ្នឹងទេគឺថាក្នុងកិច្ចការងារអីដតីផ្សេងផ្សេងទៀតក៏ប្រព្រឹត្តទៅនៅក្នុងនៃសតិហ្នឹងដូចថាជក់ចិត្តក៏ជាប់អារម្មណ៍ហ្នឹងសតិទី7គឺបញ្ញាទី7បញ្ញានេះច្រើនបើច្រើនហើយក្នុងអត្ថកថាខ្លះដាក់តែ7ចំណុចទេខ្លះដាក់ដល់8យ៉ាងហើយខ្ញុំណាត់ស្មាក៏យក8ហ្នឹងយកមករៀបរាប់ច្រើនតាមដែលថាឋានដែលមានច្រើនអញ្ចឹងទៅទី1សាក់សួរបរិបុច្ឆៈបរិបុច្ឆាឬបរិបុច្ឆកភាវោ
មានភាវៈជាអ្នកដែលមានការសាក់សួរប្រក្តីរឿយរឿយញឹកញាប់ញយញយចេះបាទណាមិនបោះបង់ចោលនៅការសាក់សួរក្នុងការស្រាវជ្រាវរិះរោគហេតុផលនឹងទេបាទទោះបីនៅក្នុងអត្តជាញ្ញៈឬក៏វិធីសាស្ត្រនៃការបដិបត្តិចឹងណាដូចជាក្នុងនិមិត្តណានៃអារម្មណ៍កម្មដ្ឋានហើយចម្រើនទៅហើយនឹងមានការប្រែប្រួលដូរផ្លាស់យ៉ាងម៉េចយ៉ាងម៉េចអីគុណចាស់ញាតិញោមសាក់សួរក្នុងបញ្ហានឹងជួនវាជារឿងឧបកិលេសតកើតឡើងទៅយើងស្មានតែថាជាឈានឬក៏ជាផលធัวដែលសម្រេចល្អគួរសំងំនៅក្នុងអារម្មណ៍ដែលយើងបានប្រកាសឬក៏កិលេសវានិមិត្តឡើងនឹងបរិបុច្ចកភាវោសាក់សួរនៅបញ្ហាផ្សេងផ្សេងនេះបើជាអង្គសម្រាប់អបោសុតក៏ត្រូវមានពាក្យសាកច្ឆាបាទមានន័យថាចរចាទៅវិញទៅមកដែលមានសួរដែលមានឆ្លើយនឹងវត្ថុវិសតិកិរិយាប្រការទី2ណាវត្ថុវិសតិកិរិយាមានវត្ថុនឹងឯងថ្លាស្អាតណាវត្ថុទាំងប្រសាទរូបទាំងចិត្តចេតសិកអីក៏សុទ្ធតែថ្លាសុទ្ធតែស្រស់ណាស្អាតហើយខ្ញុំណាស់ដាក់នេះតែប្រសាទរូបទេណាវត្ថុវិសតិបើវត្ថុមិនស្អាតដូចជាចក្ខុប្រសាទអីចឹងណានៅពេលដែលភ្នែកហ្នឹងវាភ្លឺវាអត់ច្បាស់បញ្ញាដែលត្រូវកើតដែលត្រូវចម្រើនហើយមានកម្លាំងក៏វាអត់មានកម្លាំងដែរយ៉ាងហើយវាព្រោះអាស្រ័យចក្ខុប្រសាទហ្នឹងទទួលអារម្មណ៍បានតិចมันពេញលិញมันច្បាស់ល្អអញ្ចឹងទៅចិត្តចេតសិកដែលនឹងកើតឡើងអាស្រ័យប្រសាទទរូបហ្នឹងក៏ទន់អន់ទៅតាមហ្នឹងអញ្ចឹងដែរអញ្ចឹងបរិខានៃបញ្ញានោះគឺត្រូវតែមានវត្ថុនឹងឯងថ្លាស្អាតល្អហើយរូបនេះគឺជារូបដែលសម្រេចមកអំពីកម្មពីកំណើតមកតាក់តែងសាងឡើងហើយបើខ្វះសមត្ថភាពនៃបុណ្យទៅក៏ប្រសាទរូបនឹងខ្សោយអញ្ចឹងទៅបំពេញបុណ្យកុសលឲ្យផ្សេងផ្សេងក៏បញ្ញាកើតតិចឬក៏អាចមិនកើតអញ្ចឹងមិនសូវបានបុណ្យច្រើនទេបាទវត្ថុនឹងវាមិនថ្លាស្អាតនឹងវាធៀបទៅអ្នកដែលមានវត្ថុថ្លាស្អាតទៅមានភ្នែកមានតិចឬស្ដាប់ធัวអីបើតិចនឹងអន់ទៅគេស្ដាប់បានគ្រប់គ្នាច្បាស់លាស់បែរទៅជាយើងដាច់ក្បាលដាច់កន្ទុយឬក៏មិនបានលឺពាក្យកណ្ដាលមេតិកាធัวណាមួយអញ្ចឹងទៅ
លេងខ្សោយឡៃតែប្រឹងផ្ចង់ស្មារតីតាមអារម្មណ៍ហ្នឹងវាអាចដូចអ្នកដែលអារម្មណ៍នោះប្រកាសជាក់ទេចា៎ទី3ឥន្ទ្រិយសមត្តបដិបាទនាណាមានឥន្ទ្រីស្មើគ្នាការញ៉ាំងឥន្ទ្រីឲ្យប្រព្រឹត្តទៅនឹងគឺថាបញ្ញានឹងមានសភាពចាស់ខ្លាតែដែលបើនៅតូចទន់ខ្ចីនឹងក៏លំបាកក្នុងការស្ទួងចុះនៅក្នុងពធដែលមានជំរឿដែរអញ្ចឹងបើប្រព្រឹត្តទៅនៅក្នុងដីជ្រះថ្លាអីក៏មានតែនៅក្នុងខាងដើមដូចអ្នកដែលជ្រះថ្លាត្រឹមទៅការឲ្យទានរសាសិលអីចឹងមិនជ្រះថ្លាក្នុងការកាន់យកនៅសមថៈណាឬក៏អប់រំចម្រើនវិបស្សនាអីចឹងកាលណាសភាពនៃអន្ទ្រីហ្នឹងចាស់ខ្លាល្អទៅគឺអាចទទួលយកបានទាំងគ្រប់សម្ដែងរៀបរាប់រឿងរ៉ាវជីវិតជាឪពុកហើយកូនមិនមែនតែមកលើកនឹងអីចឹងបើស្ដាប់ទៅប្រវត្តិរឿងអីទាំងអស់ហ្នឹងទៅក៏បានសម្រេចអរហត្តផលទៅចា៎នេះគឺដោយអន្ទ្រីនឹងឯងមានសភាពចាស់ខ្លាទៅស្ដាប់អីក៏បានដែរបើស្ដាប់អីក៏យល់ក៏ត្រាស់ដឹងនៅធម៌នឹងបានចឹងទុបញ្ញៈបុគ្គលបរិវចនីមិនសែបគប់នៅបុគ្គលអាប់អិតប្រាជ្ញាទុបបញ្ញាមកវិទុហើយនឹងបញ្ញាបន្តទៅពេលដាក់បុគ្គលនៅខាងដើមចឹងទៅបញ្ញានឹងកាលោកបំលែងទៅជាទុបបញ្ញោទៅវិញចឹងអញ្ចឹងឲ្យដកស្អោចេញទៅនៅរទុបបញ្ញៈណាទុបបញ្ញៈបុគ្គលបរិវចនីវិបុគ្គលដែលមានបញ្ញាទូងប្រែមកថាអក្រក់ហ្នឹងបាទប៉ុន្តែបើយើងថាបញ្ញាអក្រក់ស្ដាប់មិនព្រោះណាស្ដាប់មិនស្រួលអញ្ចឹងថាអាប់អត់ប្រាជ្ញាអញ្ចឹងបាទឬក៏ថាល្ងងអញ្ចឹងតែមកមិនមែនបញ្ញាហ្នឹងវាមានហើយទៅជាបញ្ញាអក្រក់នោះណាអាហ្នឹងគឺវាមិនមែនទេធម្មតាបញ្ញាតែមានគឺមិនដែលអក្រក់ទេបាទសុទ្ធតែប្រព្រឹត្តទៅនៅក្នុងការយល់ហេតុផលអញ្ចឹងមានសមត្ថភាពក្នុងការកំចាត់បង់នៅការមិនយល់ហេតុផលនឹងចោលដូចជាថាធ្វើអីបានផលនឹងអញ្ចឹងបាទបើដឹងថាជាទោសជាទុច្ចរិតហើយសមត្ថភាពនៃបញ្ញានឹងឲ្យតម្លៃត្រូវទៅវាទៅដើម្បីទទួលយកនៅគុណដ៏ច្រើនលើសលប់ចា៎ហ្នឹងបញ្ញាដែលកើតឡើងនោះឃើញទោសហើយឃើញអានិសង្សបានច្បាស់លាស់ក្នុងកិរិយាឬក្នុងកម្មគ្រប់បែបយ៉ាងបញ្ញវន្ត
បុគ្គលសេវនាសេពគប់បុគ្គលដែលមានបញ្ញាមកយើងប្រើបញ្ញវ័នឬបញ្ញាវ័នណាប្រើហៅទៅលើអ្នករៀនសូត្របាទណាណារៀនសូត្របានសញ្ញាបត្រពងពោះទៅគេហៅបញ្ញវ័នអប់រំតាមកម្រិតភូមិសិក្សាទៅបានតាំងពីបឋមរហូតដល់ទៅឧត្តមទៅនឹងហៅបញ្ញវ័នណាប៉ុន្តែនៅក្នុងទីនេះគឺมันសំដៅទៅលើការបញ្ចប់ថ្នាក់រៀនដល់កម្រិតឧត្តមអីទេបាទបញ្ញវ័ននៅក្នុងទីហ្នឹងគឺឲ្យទៅយល់នៅសច្ចធម៌ចា៎នឹងចាត់ទុកថាជាការសិក្សាសាលាលោកណាគឺវត្តដាក់សង្សារនេះណាមែនលោកសង្ឃនេះនឹងគឺថាលោកសន្និវាសនេះណាឬក៏ថាត្រៃលោកត្រៃភពអញ្ចឹងទៅដែលមានការសិក្សាពីរឿងបដិច្ចសមុប្បាទអវិជ្ជាជាបច្ច័យនៃសង្ខារអីចឹងបាទយល់ច្បាស់អញ្ចឹងឬក៏មិនជាបញ្ញាអីដល់ទៅកម្រិតពងពោះអញ្ចឹងទេត្រឹមតែបញ្ញាក្នុងការឃើញតែម៉ែឲ្យមានគុណជាដើមប៉ុណ្ណឹងបាទឃើញការឲ្យទានបរិច្ចាគអ្វីដែលខ្លួនឯងមានលះបង់ផ្ដាច់កម្មសិទ្ធិខ្លួនឯងផ្ទេឲ្យទៅដល់បុគ្គលដទៃដោយសទ្ធាដោយទឹកចិត្តជ្រះថ្លាហ្នឹងឃើញថាជាគុណជាសេចក្តីល្អជាបុណ្យពិតហ្នឹងហៅកម្មសក្តាញាណបាទបញ្ញារបៀបបែបហ្នឹងក៏ចាត់ទុកថាជាបញ្ញវន្តដែរបាទអ្នកចេះអ្នកដឹងហើយឬក៏ឃើញគុណឃើញព្រះរតនត្រ័យមានការត្រោតត្រួងនៅប្រគុណច្រើនណៃអណៈយ៉ាងគួរដល់នៅការជ្រះថ្លាក៏ជាញៀនហៅថាជាការជឿការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធក៏រាប់ថាជាអ្នកមានបញ្ញាបានហើយការសាបគប់បុគ្គលអ្នកដែលមានបញ្ញានេះគឺលះណាស់បាទសេចក្តីចម្រើននឹងព្រោះឧបាយនៃប្រាជ្ញាហ្នឹងបើយើងធៀបទៅនឹងសិលហើយនឹងសមាធិថាមានដៃជះនោះខ្លាំងខ្លាហើយដល់ទៅសាបគប់នឹងបុគ្គលដែលមានបញ្ញាហ្នឹងគឺរឹងរឹតតែស្វាងស្វៃរឹងរឹតតែមានកម្លាំងខ្លាំងណាជាងនោះទៅទៀតឆ្ងាយណាស់យើងមើលឥន្ទ្រីដែលនាំឲ្យបានការត្រាស់ដឹងដូចជាប្រពុតសន្សំបារមីដោយសទ្ធាជាប្រធានវិរិយៈជាប្រធានហើយនឹងធៀបទៅនឹងបញ្ញាជាប្រធានអញ្ចឹងបើណាបញ្ញាគឺឆាប់ត្រាស់ដឹងជាងបើការសន្សំបុណ្យបារមីរាប់តាំងពីព្យាករមកហ្នឹងប្រមាណតែ4អសង្ខៃ 100,000 ផែនដីទេដែលខុសអំពីសទ្ធាហើយនឹងវិរិយៈនោះក៏មានប្រមាណ
8អសង្ខ័យ16អសង្ខ័យហើយនឹង100,000ផែនដីលើសឆ្ងាយជាងគ្នាអញ្ចឹងបាទណាហើយទី6កម្ពីរៈមកយើងហៅកម្ពីបាទដូរដាក់ជើងពោទៅវិញនេះកម្ពីរៈញាណចរិយៈសុតន្តបច្ចវេខនាបីឲ្យស្មើនឹងបញ្ញាដាក់ស្អាតស្អាតណាបាទនេះដាក់ភាវោកម្ពីរិញ្ញាណចរិយៈសុតន្តបច្ចវេខនាអត្ថកថាខ្លះមិនដាក់សុតន្តទេដាក់តែញាណចរិយៈបច្ចវេខនាទេមានន័យថាជាការពិចារណានៅប្រសូតបាទសុតន្តហ្នឹងយើងធ្លាប់ហៅប្រសូតចឹងហៅជាភាសាខ្មែរបាទដល់បត្រៃបិដកយើងមានវិនិយៈបិដកសុតន្តណាបិដកហើយហ្នឹងអភិធម្មបិដកសុតន្តហ្នឹងគឺកពីខ្មែរយើងដាក់នៅកណ្ដាលចឹងបាទកពីប្រសូតវិន័យដើមប្រសូតកណ្ដាលអភិធម្មចុងណាហើយសរសេរអសកាត់ដាក់វិសុអចេះណោះញាតិញោមណាចៅយំពេកអីសូតវិសុអប៉ុណ្ណឹងទៅកោទឹកឲ្យផឹកទៅឈប់យំហើយណាមើលទៅយំវាយថែមហ្មងវិសុអបាទវិសុអៈដល់លើសវិសុអៈហ្នឹងនឹងមកវិណាទៀតលោហើយណាទីវិគឺវិន័យវិយៈបេតកੰងសុគឺសុតតន្តបេតកੰងអៈគឺអភិធម្មបេតកੰងពិចារណានៅប្រសូតដោយញាណដោយញាណចរិយាដ៏មានជម្រៅបាទញាណចរិយៈហ្នឹងប្រែមកតែអញ្ចឹងបាទញាណចរិយាញាណចរិយាហ្នឹងគាត់ដាក់ពាក្យថាចរិយាមកអត់មានអីប្លែកទេគឺចរិយាហ្នឹងស្មើនឹងពាក្យថាញាណហ្នឹងដដែលទេអត់មានថាចរិយាការប្រព្រឹត្តទៅនៃញាណអីទេចរិយាគឺញាណអញ្ចឹងណាពិចារណាដោយបញ្ញាបញ្ញាហ្នឹងគឺថាឲ្យជាបញ្ញាដែលមានសមត្ថភាពខ្លាំងក្លាក្នុងការពិចារណានៅប្រសូតនឹងដូចជាស្ដាប់ឬសាមញ្ញផលសូតអីចឹងគុតចាស់ញាតិញោមយកទៅដូចថាស្ដាប់ដោយប្រើញាណហើយយកទៅពិចារណាដោយញាណនឹងទៅទៀតដើម្បីអីដើម្បីតាមនៅក្រសែនៃព្រះពុទ្ធដីកាព្រះអង្គសម្ដែងនឹងជាការសិក្សាដើម្បីការចាក់ធ្លុះនៅអរិយសច្ចៈធម៌បាទព្រះអង្គសម្ដែងវត្តរឿងរ៉ាវឯផ្សេងផ្សេងអញ្ចឹងទៅគឺដោយនៃមានជំរឿណាមិនមែនថាប្រសូតនឹងថារៈរៈនោះណាងាយងាយ
បើតែងាយអាហ្នឹងគឺងាយនឹងត្រាស់ដឹងហើយប៉ុន្តែក៏វាមិនលំបាកណាស់រហូតដល់មិនបានត្រាស់ដឹងត្រាស់ហំកើតនោះដែរយល់មិនបានអញ្ចឹងស្រេចហើយទៅលើការពិចារណាការប្រើញាណប្រើបញ្ញាហ្នឹងទី7ធម្មមហត្តបច្ចវេខនាការពិចារណានៅធម៌ជាអធិបតីអត្ថថាខ្លះមិនមានទេបាទមេតិកាមួយហ្នឹងណាអត់មានទេមានគម្ពីរញាណចរិយៈនឹងហើយនឹងតតិធិមុតតាតែម្ដងចាហើយកន្លែងខ្លះគឺមានហ្នឹងតិចទេបាទពិចារណាធម៌ជាអធិបតីសម្ញក៏រៀបរាប់ឲ្យដែរបាទហើយចំណុចទី8គឺថាមានចិត្តចុះសុបនៅក្នុងញាណក្នុងបញ្ញានឹងចិត្តហើយនឹងបញ្ញាខុសគ្នាដូចគ្នាញោមចិត្តប្រែមកថាដឹងដែរដល់បញ្ញាប្រែមកថាដឹងដែរលើកដៃអញ្ចឹងយល់មិនសូវច្បាស់លើកអញ្ចឹងយល់ឲ្យច្បាស់លើកឲ្យខ្លាំងហើយប្រែអញ្ចឹងឯងខ្ញុំបើចិត្តប្រែមកថាដឹងច្បាស់នៅអារម្មណ៍ហ្នឹងជានេតិតេឬវិជានេតិតេចិត្តតាំងដឹងច្បាស់នៅអារម្មណ៍ហ្នឹងគឺជាចិត្តដែរបាទបារម្ភឲ្យដល់ទៅបញ្ញាមកវិភាគថាបៈហើយនឹងញាឲ្យដល់តម្រួតញោដាក់ជើងញោទៅជាបញ្ញាទៅខ្មែរយើងក្តីបរទេសក្តីមិនថាញាតាមខ្មែរទេគឺប្រើទៅជាបញ្ញាទៅវិញខ្មែរប្រាប់ថាមកពីអសបនៅខាងដើមអញ្ចឹងបំលែងដោញាហ្នឹងទៅហៅញាទៅវិញបញ្ញាចាដូចសាំងហើយនឹងញាអញ្ចឹងទៅជាសញ្ញាមានន័យថាចាំបានសញ្ញាផ្សេងពីបញ្ញាក៏ផ្សេងអំពីចិត្តដែរប៉ុន្តែមិនមែនថាធម្មជាតិនឹងកើតម្ដងមួយទេគឺកើតព្រមជាមួយគ្នានឹងឯងបាទណាចិត្តណាក៏មានសញ្ញាដែរអញ្ចឹងណាបាទចិត្តគឺតោងមានបូកសញ្ញារួមមកជាមួយនឹងឯងប៉ុន្តែដែលបូកជាមួយនឹងបញ្ញានឹងគឺមិនសូវមានទេបាទចាប៉ុន្តែមានពេលខ្លះក៏ប្រកបជាមួយនឹងបញ្ញានឹងដែរអញ្ចឹងប៉ុណ្ណឹងទៅគឺឃើញច្បាស់ហើយបងឃើញច្បាស់ថាបញ្ញានឹងផ្សេងអំពីចិត្តដែលដឹងនៅអារម្មណ៍អញ្ចឹងហើយបញ្ញាដែលដឹង